ជាបឋមនេះខ្ញុំបកណាខ្ញុំបាទសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យទាំង3ដោយសេចក្តីគោរពសូមនមស្ការក្រាបថ្វាយបង្គំព្រះធេរានុថេរៈគ្រប់ព្រះអង្គនិងសូមជម្រាបសួរបងប្អូនប្រិយមិត្តសាមណេរជនទាំងអស់ជាទីគោរពរាប់អាននៅក្នុងថ្ងៃនេះគឺថ្ងៃអង្គារថ្ងៃអាទិត្យ2រោចខែចែកឆ្នាំកុលឯកសារពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី21ខែមេសាឆ្នាំ2019សម្រាប់កម្មវិធីពោជ័យជីវិតនៅក្នុងរាត្រីនេះយើងនឹងលើកយកប្រធានបទបញ្ញកិរិយាវត្ថុទាំង10យ៉ាងមកធ្វើការបកស្រាយហើយបន្ទាប់មកទៀតគឺយើងនឹងឆ្លើយសំណួរប្រិយមិត្តនិងបងប្អូនសមាជិកជនទាំងអស់គឺអាចផ្ញើសំណួរមកកាន់កម្មវិធីរបស់យើងតាមរយៈទំព័រ Facebook ឬក៏ call មកដោយផ្ទាល់តែម្ដងក៏បានហើយនៅក្នុងរាត្រីនេះវាគ្មិនរបស់យើងមានចំនួន2អង្គអ្នកទី1គឺបដិជនសឿនសុភាដែលបងបានចូលរួមតាំងពីថ្ងៃសុកមកហើយនឹងមួយទៀតនោះគឺបងសែមសុភាពបាទដែលជាអតីតក៏ជាធ្លាប់ជាវាគ្មិននៅក្នុងកម្មវិធីជាច្រើនផងដែរកម្មវិធីពោជ័យជីវិតនេះបានធ្វើការផ្សាយចេញពីស្ថានីយ៍វិទ្យុមួយចំនួននៅក្នុងទីក្រុងភ្នំពេញនិងនៅតាមបណ្ដាខេត្តទី1គឺវិទ្យុ Fresh FM 87.7 MHz ទីក្រុងភ្នំពេញទី2គឺវិទ្យុ One FM 91 MHz កំពង់ចាមទី3វិទ្យុទន្លេ FM 102.5 MHz ខេត្តសៀមរាបទី4វិទ្យុសុខា FM 89.3 MHz ខេត្តតាកែវទី5វិទ្យុសិទ្ធផលី FM 103.103 MHz កំពតទី6វិទ្យុ Om TVFM 93.7 MHz ខេត្តត្បូងឃ្មុំទី7វិទ្យុសន្ទុក FM 96.3 MHz កំពង់ធំទី8វិទ្យុអង្ចែល FM 93.7 MHz ខេត្តបន្ទាយមានជ័យទី9វិទ្យុអង្ចែល FM 88.3 MHz ខេត្តពោធិ៍សាត់ទី10វិទ្យុអង្ចែល FM 102.3 MHz ខេត្តបាត់ដំបងជាមួយគ្នានោះកម្មវិធីរបស់យើងក៏ធ្វើការ live តាម page ក្នុង Facebook ផងដែរនឹងជាពិសេសទៅទៀតនោះគឺយើងមាន channel YouTube គឺមានឈ្មោះថាកម្មវិធីពោជ័យជីវិតដែលសរសេរជាភាសាខ្មែរនៅក្នុង page Facebook នោះគឺបងប្អូនអាចចូលមើលការ live ដោយផ្ទាល់សម្រាប់កម្មវិធីពោជ័យជីវិតរបស់យើងមានប្រព័ន្ធទូរស័ព្ទចំនួន2ខ្សែសម្រាប់បើកទទួលបងប្អូនប្រិយមិត្តសកម្មជនទាំងអស់ដែលអាចថ្លែងនៅមតិយោបល់ពាក់ព័ន្ធទៅនឹងប្រធានបទដែលយើងលើកឡើងនៅក្នុងរាត្រីនេះក៏ដូចជាអាចសួរនៅសំណួរមកកាន់វាគ្មិនយើងទាំងពីរអង្គរូបនេះដែលនៅក្នុងបន្ទប់ផ្សាយហើយជាបន្តទៅទៀតនេះខ្ញុំបកណ្ណាសូមប្រកេននទីទៅបដិជគុណសឿនសុភាដើម្បីឲ្យព្រះអង្គចាប់អារម្មណ៍ទៅលើកម្មវិធីរបស់យើងដោយសារប្រធានបទគណៈបានបកេណណាទីកន់បញ្ញកិរិយាវត្ថុទាំង10យ៉ាងបាទចំពោះបញ្ញកិរិយាវត្ថុទាំង10យ៉ាងនេះមុននឹងបកេទៅព្រះអង្គខ្ញុំកណាសូមបញ្ជាក់បន្តិចសម្រាប់ពជាពុទ្ធបរិស័ទខ្មែរដែលនិយមជាអ្នកនិយមធ្វើបុណ្យគាត់យ៉ាងហោចណាស់ក៏ត្រូវដឹងថាអ្វីខ្លះជាធាតសម្រាប់ធ្វើបុណ្យណាណាដើម្បីធ្វើបុណ្យបានគេមានអ្វីខ្លះអ្នកខ្លះគាត់មានការភន់ច្រឡំថាការធ្វើបុណ្យមានតែមួយទេគឺការយកបាយឬក៏យកអមិសៈឬក៏យកសម្ភារៈអីទៅវត្តរៀបចំជាកម្មវិធីអីជាដើមក៏ប៉ុន្តែអ្វីដែលជាការពិតនោះនៅក្នុងពុទ្ធសាសនាបាននិយាយអំពីវត្ថុ
ជាគ្រឿងសម្រាប់បំពេញនៅបន់នោះមានដល់ទៅ10យ៉ាងឯណោះមិនមែនមានតែមួយទេមិនមែនមានតែអមិសៈឬមានរបស់របរជាបាយទឹកនំចំណីអីសម្រាប់ប្រគេនប្រសងដោយដែលបងប្អូនធ្លាប់ធ្វើកន្លងមកហើយនោះទេមិនមែនមានតែប៉ុណ្្នឹងទេគឺមានដល់ទៅ10យ៉ាងឯណោះចំណុចទី1នៃបញ្ញាកិរិយាវត្ថុហ្នឹងគឺទៀននមយៈបនសម្រាប់ដោយការធ្វើទៀនឬក៏ការឲ្យទៀនមានន័យថាបនសម្រាប់ដោយការយើងមានជាសម្ភារៈមានអីបកគលទៅឲ្យអ្នកម្ខាងទៀតដែលកំពុងតែត្រូវការហើយនៅក្នុងទៀនទៀតនោះសោតហ្នឹងគឺមានចែកទៅជា2ទៀនបាទទី1ហ្នឹងគេហៅថាធម្មទៀនទី2អមិសទៀនអញ្ចឹងនៅក្នុងទៀនមួយហ្នឹងគឺវាមាន2មានទាំងឲ្យជាសម្ភារៈឲ្យជារបស់របរដែលហៅថាអមិសៈឬក៏យើងអាចនិយាយថាជាសម្ភារៈ material ហើយមួយទៀតហ្នឹងគឺធម្មទៀនគឺការផ្ដល់ឲ្យនៅចំណេះដឹងចំណេះដឹងសម្រាប់អ្នកដែលស្ដាប់ជារូបភាពដូចជាដូចគុណដែលលោកធ្លាប់បានធ្វើធម្មទេសនានៅក្នុងកម្មវិធីផ្សេងផ្សេងទាំងទៅតាមទេសនានៅក្នុងឱកាសបុណ្យកម្មវិធីបុណ្យឬក៏ផ្សព្វផ្សាយតាមវត្ថុជាដើមឬក៏ LINE នៅក្នុង Facebook អីជាដើមហ្នឹងអាហ្នឹងប្រភេទទៅទៀនប្រភេទហ្នឹងគេហៅថាជាធម្មទៀនបាទហើយកណាមិនវែងឆ្ងាយទៀតទេសូមប្រគេនទៅបដិជគុណសឿនសុភាព្រះអង្គអាចចាប់យកចំណុចណាមួយយកមកបកស្រាយក៏បានទៅតាមការសពបតិរបស់ព្រះអង្គហើយបន្ទាប់មកទៀតនោះបន្ទាប់ពីដឹកគុណបញ្ចប់ទៅខ្ញុំនឹងប្រគេនជូននាទីនេះទៅបងសុភាពដែលគាត់បានចូលរួមសម្រាប់រត្រីនេះផងដែរបាទកណាសូមមុនទៀតអរគុណបងម៉ៃវាសនាជាងជាបឋមខ្ញុំកណាសូមនមស្ការចំពោះគុណបរតនត្រ័យទាំង3ដោយសេចក្តីគ្រប់ជ្រះថ្លាមួយលើសូមនមស្ការចំពោះកណាគុណម្ចាស់គ្រប់ព្រះអង្គទូទាំងព្រះជានិច្ចកម្ពុជាទាំងសូមចម្រើនពរដល់ញាតិញោមញាតាពុទ្ធបរិស័ទទាំងអស់ដែលជាជនរួមឈាមខ្មែរដែលបានស្ដាប់សំឡេងឮតាមវិសុនេះចំណុចក្នុងរាត្រីនេះខ្ញុំគណៈអាធិការមានឱកាសក្នុងការសម្ដែងនៅពុទ្ធវចនៈរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ដែលព្រះអង្គបានសម្ដែងទុកមកសម្រាប់ញាតិញោមយីតាពុទ្ធបរិស័ទវិខុសង្ឃសិក្សារៀនសូត្រនិងប្រតិបត្តិឲ្យត្រូវទៅតាមផ្លូវដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ឲ្យយើងប្រតិបត្តិហើយនឹងធ្វើតាមអញ្ចឹងបងម៉ៃវាសនាគាត់លើកអំពីប្រធានបទបញ្ញាកិរិយាវត្ថុ10ចឹងប្រធានបទនេះញាតិញោមយីតាពុទ្ធបរិស័ទកណាគុណម្ចាស់គ្រប់ព្រះអង្គក៏ធ្លាប់បានសម្ដែងក៏ធ្លាប់បានស្ដាប់តាមវិសុតាមរោងបុណ្យជាច្រើនប៉ុន្តែនៅក្នុងថ្ងៃនេះដោយសារលើកប្រធានបទមកហើយចឹងខ្ញុំកណាសូមធ្វើការចាប់អារម្មណ៍ទៅលើប្រធានបទនេះចឹងបញ្ញាកិរិយាវត្ថុនេះគឺជាការបង្ហាញអំពីរបៀបធ្វើបុណ្យដែលមាន10យ៉ាងបុណ្យដែលសម្រេចដោយវត្ថុ10យ៉ាងហើយភិកច្រើនញាតិញោមយីតាពុទ្ធបរិស័ទដែលជាអ្នកកាន់ពុទ្ធសាសនាហ្នឹងគាត់យល់ថាបុណ្យសម្រេចតាមរយៈទៅការឲ្យបច្ច័យប្រគេនព្រះសង្ឃឯងបុណ្យសម្រេចតាមរយៈការឲ្យបាយទឹកតែប៉ុណ្ណឹងឯងគាត់អដឹងថាបុណ្យសម្រាប់ដោយរបៀបផ្សេងច្រើនជាងនឹងទៀតទេដូច្នេះហើយបានជាគាត់ធ្វើបុណ្យភិកច្រើនហ្នឹងគឺគាត់អត់ចោលការប្រគេនអីឬក៏
ភាគច្រើនហ្នឹងគឺបច្ច័យ4ហើយអ្នកខ្លះទៀតគាត់គិតថាគាត់មានលុយគាត់ធ្វើបុណ្យកើតហើយមានលុយគាត់ប្រើគេធ្វើបុណ្យក៏បានដែររហូតដល់មានញាតិញោមខ្លះគាត់នៅប្រទេសក្រៅហ្នឹងគាត់មានលុយគាត់មកជួលអាចារ្យជួលលោកសំទោសហ្នឹងវាពាក្យជួលពាក្យនិមន្តព្រះសង្ឃមកហើយខ្លួនឯងមានមិត្តភក្តិច្រើននៅស្រុកខ្មែរអញ្ចឹងទៅរវល់តែនិយាយគ្នាជជែកគ្នាអាចារ្យហៅទៅនមស្ការអាចារ្យហៅទៅស្ដាប់ព្រះសង្ឃចម្រើនព្រះបរិត្តនិងស្ដាប់ពធទេសនាគាត់ស្ដីឲ្យអាចារ្យថាខ្ញុំជួលអាចារ្យឯងមកដើម្បីរៀបចំកម្មវិធីហ្នឹងបើខ្ញុំធ្វើខ្លួនឯងហៅអាចារ្យឯងមកធ្វើអីនេះញាតិញោមមេត្តាពុទ្ធបរិស័ទគិតពិចារណាចំណុចនេះអញ្ចឹងបញ្ញាកិរិយាវត្ថុ10នេះគឺជារបៀបក្នុងការធ្វើបុណ្យដែលមិនចាំបាច់ចំណាយលុយច្រើនទេញាតិញោមមានថវិកាល្មមអាចធ្វើតាមកម្លាំងសទ្ធាខ្លួនឯងហើយបើមានច្រើនធ្វើតាមច្រើនហើយបើអត់ក៏អាចធ្វើបុណ្យបានដែរអញ្ចឹងក្នុងចំណោមបញ្ញាកិរិយាវត្ថុ10នោះទី1គឺទានអ្នកមយៈបុណ្យសម្រេចដោយការឲ្យទានអញ្ចឹងទានដូចបងម៉ៅវាសនាក៏លើកឡើងមកគឺទានចែកចេញជា2យ៉ាងទី1គឺអមិសទានហើយទី2គឺធម្មទានអមិសទានគឺជាការឲ្យនៅរបស់បរិភោគប្រើប្រាស់ហើយបញ្ញាកិរិយាវត្ថុ10ហ្នឹងបើនិយាយទៅគឺចែកចេញទៅ2ហ្នឹងឯង10យ៉ាងហ្នឹងចែកចេញមកគឺសល់ទៅ2ហ្នឹងគឺអមិសទាននិងធម្មទានរីឯយើងនិយាយសង្ខេបមកជាការស្រួលស្ដាប់ហ្នឹងគឺការឲ្យទាននឹងទី1គឺការឲ្យតាមរយៈកាយវិចាហើយចិត្តប៉ុន្តែញាតិញោមប្រហែលជាពិបាកគិតថាឲ្យទានទៅចិត្តហ្នឹងបែបម៉េចអញ្ចឹងអឺតាក់ទងជាមួយនឹងទានអ្នកអយៈការឲ្យអញ្ចឹងទានអ្នកប្រតិកាលះការកាត់នៅមជ្ឈរយៈគឺសក្តីកំណាញ់នៅខាងក្នុងហើយមានពាក្យកលែងខ្លះឬក៏មាននៅក្នុងសភុខ្លះអឺលោកវេញាចំពីទានអ្នកហ្នឹងថានឹងចាកៈហ្នឹងផ្សេងគ្នាទៀតកណាមែនអញ្ចឹងទានអ្នកហ្នឹងគឺជាការលះនៅរបស់វត្ថុដែលយើងមានដែលជារបស់ក្រើមកណាហ្នឹងហើយរីឯចាកៈហ្នឹងគឺជាការលះនៅសេចក្តីកំណាញ់នៅខាងក្នុងអញ្ចឹងអគឺវាអត់អាចចោលគ្នាបានទេទានអ្នកការលះនៅវត្ថុដែលយើងមានស្រឡាញ់ហ្នឹងហើយរីឯចាកៈគឺជាការលះនៅការជាប់ជំពាក់គឺលោភៈមូលចិត្តនឹងឯងដែលយើងជាប់ជំពាក់ជាមួយនឹងរបស់ដែលយើងស្រឡាញ់ពេញចិត្តព្រោះរបស់ដែលយើងមានជារបស់យើងគឺយើងមិនចង់ឲ្យឬក៏មិនចង់លះទេអញ្ចឹងទានដែលជាអមិសទាននោះគឺមានតាមរយៈការឲ្យនៅស្បង់ស្បៃត្រៃជីវោនិងគ្រឿងបរិភពឧបភពជាដើមអញ្ចឹងអាត្មានិយាយឲ្យអស់ចាំអត្ថបាយតាមក្រោយអញ្ចឹងទី1ហ្នឹងគឺទានអ្នកមយៈបុណ្យសម្រេចដោយការឲ្យទានទី2សីលៈមយៈបុណ្យសម្រេចដោយការឲ្យសិលសម្រេចដោយការតាមរយៈការសមាទានសិលអ្នកខ្លះគាត់ហៅថាសុំសិលឬក៏ភិក្ខុជនយើងប្រើឲ្យត្រូវថាសមាទានសិលហើយសិលនោះទៅតាមកម្រិតញាតិញោមហើយទី3នោះគឺភាវនាមយៈគឺបុណ្យសម្រេចដោយការចម្រើនមេត្តាភាវនាហើយទី4នោះគឺអបជ្ជាយនៈបុណ្យសម្រេចដោយការគោរពអោលំទោនចំពោះភិក្ខុសង្ឃឬក៏ចំពោះអ្នកមានសិលហើយទី5នោះគឺវយាវចៈបុណ្យសម្រេចដោយការខ្នះខ្នែងចេះជួយទុកទរៈអ្នកដតីអញ្ចឹងទាំងអស់នេះគឺមិនបាច់ចំណាយថវិកាមិនបាច់ចំណាយលុយច្រើនទេគឺចំណាយតែកម្លាំងកាយ
ហើយចំណាយទៅការចូលរួមតែប៉ុណ្្នឹងឯងហើយទី4នោះគឺបតិទាននិមយៈប៉ុនសម្រាប់ដោយការឲ្យប៉ុនចែកប៉ុនគ្នាអញ្ចឹងញាតិញោមខ្លះគាត់ធ្វើប៉ុនឲ្យគាត់ថែមទាំងជាអ្នកមានមេត្តាចិត្តហើយចូលរួមចែកចំលែកគ្នាគាត់ផ្សាយប៉ុនមេត្តាចិត្តចំពោះសពសត្វហើយនឹងប្រពន្ធកូនខ្លួនឯងញាតិមិត្តទាំងអស់ហ្នឹងគឺជាការទទួលអានប៉ុនមួយទៀតកណ្ដាហ្នឹងហើយហើយបន្តទៀតហ្នឹងគឺបតានមោទនីអាការអនុមោទនីហ្នឹងក៏បានប៉ុនមកដែរអាចាយប៉ុនក៏បានហើយអាការអនុមោទនីហ្នឹងក៏បានត្រៃអពីគេត្រៃអពីគេមកក៏បានហើយបន្តមកទៀតហ្នឹងទី8ហ្នឹងគឺធម្មសវនមយៈគឺការស្ដាប់ធម៌ការស្ដាប់ធម៌គឺចម្រើននៅបញ្ញាហើយការស្ដាប់ធម៌ហ្នឹងគឺការចម្រើននៅកុសលអាការចម្រើននៅកុសលហ្នឹងគឺជាចេតនាប៉ុនហើយការស្ដាប់ក៏បានប៉ុនហើយការសំដែងក៏បានប៉ុនទៀតធម្មទេសនាមយៈធម្មទេសនាហ្នឹងហើយអញ្ចឹងទាំងអស់នេះគឺជាការចូលរួមដោយមិនបានចំណាយថវិកាអីហ្នឹងបងកណ្ណានៅចុងក្រោយមួយទៀតទិដ្ឋជុកម្មៈហ្នឹងហើយទិដ្ឋជុកម្មៈការតម្រង់ទិដ្ឋការតម្រង់ទិដ្ឋឲ្យត្រង់អញ្ចឹងចុងក្រោយនេះគឺរឿងសំខាន់ជាងគេណាទិដ្ឋជុកម្មៈគឺតម្រង់ទិដ្ឋកាលណាបើទិដ្ឋយល់ខុសហើយអញ្ចឹងវាអាចគិតថាណដ្ឋិតិនណងយល់ថាទៀនហ្នឹងឲ្យទៅអត់បានប៉ុនទេចូលប្រភេទហ្នឹងហើយចូលប្រភេទមជ្ឈាទិដ្ឋិហើយមជ្ឈាទិដ្ឋិហ្នឹងកម្រិតធ្ងន់កម្រិតស្រាលទៅតាមការយល់ដឹងរបស់មនុស្សអញ្ចឹងតាកតងជាមួយនឹងចំណុចទៀនញាតិញោមខ្លះគាត់ឃើញនៅក្នុងពុទ្ធសាសនាគឺប៉ុនកម្មវិធីច្រើនហ្នឹងហ៎បងវិច័យ4ផងប៉ុនតេកណានុពទានប៉ុនសង្ឃទានប៉ុនសពប៉ុន7ថ្ងៃរាប់មិនអស់អញ្ចឹងគាត់អ្នកខ្លះគាត់ថាឃើញតែចំណាយហើយឃើញស្ដាប់ប្រសងសំដែងធម៌ថាឲ្យទៀននាំឲ្យបានទ្រព្យសម្បត្តិមកវិញហើយអ្នកខ្លះទៀតគាត់ធ្វើប៉ុនអស់ពីខ្លួនហ្នឹងហ៎បងហើយទស្សនៈបែបហ្នឹងគាត់លើកមកថាគឺទៀនហ្នឹងគឺអ្នកខ្លះគាត់ថាមិនបានផលអាហ្នឹងការយល់ឃើញរបស់គាត់ណាបានណតិតិនហ្នឹងហើយអ្នកខ្លះទៀតគាត់រៀងសពិចសពិលមានវិជាកិច្ឆាក្នុងការសង្ស័យនៅក្នុងចិត្តថាទៀនហ្នឹងឲ្យផលមែនឬក៏មែនអញ្ចឹងការគិតបែបហ្នឹងគឺជាការសង្ស័យចំពោះគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃហើយថ្មលោកឧទាហរណ៍រឿងទៀនមួយមានកសិករពីរគ្រួសារមួយគ្រួសារគាត់មានស្រូវស្រែមកគាត់ហូបអស់មួយជ្រុកដល់ពេលមួយគ្រួសារទៀតគាត់ហូបចិត្តអស់ទុកតែទុកខ្លះទុកពី3កញ្ជើទៅទុកទៅសាប្រុសទៀតរីឯអ្នកគ្រួសារគាត់ហូបអស់ហ្នឹងគាត់ស្ដីឲ្យអ្នកដែលទុកគ្រួអ្នកដែលទុកស្រូវហ្នឹងថាល្ងងណែឯងហេតុអីបានយកទុកស្រូវនឹងទៅអីហេតុអីក៏មិនហូបពីអស់ទៅអញ្ចឹងកសិករដែលគាត់គេចោទថាល្ងងនឹងគាត់យកស្រូវនឹងទៅព្រុសនៅក្នុងស្រែហើយស្រែនឹងគឺជាស្រែមានជាតិទៀតហើយគាត់ព្រុសមកហើយពី3ខែមួយឆ្នាំក្រោយមកគាត់ទទួលបានផលដោយការព្រុសស្រូវចេញអំពីពូជស្រូវមួយថាំងឬក៏មួយកេជើមួយល្អីនឹងបានស្រូវពេញចង្រុកអញ្ចឹងនៅពេលដល់ខែហូបស្រូវដល់ខែឈប់ធ្វើស្រែខែប្រមូលផលហើយកសិករពីគ្រួសារហ្នឹងញាតិញោមគិតពិចារណាមើលតើគ្រួសារមួយណាដែលឆ្លាតជាងគ្រួសារដែលយកស្រូវទៅបាចដាក់លើដីចោលឬក៏គ្រួសារដែលហូបអស់ញាតិញោមប្រកាសជាគិតថាគ្រួសារដែលយកស្រូវទៅធ្វើស្រូវបន្តទៀតហើយអញ្ចឹងយ៉ាងណាមិញនៅក្នុងពុទ្ធសាសនាដូចគ្នាញាតិញោមសម្លឹងមើលការលះបង់ទេយ្យវត្ថុដែលញាតិញោមធ្វើចំពោះ
វិខុសង្ឃការប្រគេនចំពោះវិខុសង្ឃនឹងហាក់ដូចជារបស់នោះបាត់ទៅឃើញហើយបងគាត់បានឃើញមកវិញនឹងភ្នែកផ្ទាល់ផ្ទាល់អញ្ចឹងគាត់គិតថារបស់នោះគឺហាក់ដូចជាបាយទៅគឺដូចជាបាយក្នុងស្រែចោលអញ្ចឹងប៉ុន្តែការពិតរាល់ការបានមកវិញត្រូវតែចំណាយមុនមែនទេបងគឺត្រូវតែចំណាយមុនបើយើងចង់បានចំណេះត្រូវតែចំណាយពេលវេលាកម្លាំងហើយនឹងបញ្ញាចិត្តដើម្បីទទួលបានចំណេះវិជ្ជានឹងមកវិញយ៉ាងណាមិញការធ្វើទៀនក៏ដូចគ្នាដែរហើយនៅក្នុងអត្ថកថាធម្មបទនឹងលោកប្រៀបធៀបការធ្វើទៀននឹងគឺធ្វើទៀនវាបានផលទៅតាមអ្នកដែលធ្វើបើញាតិញោមខ្លះគាត់ធ្វើទៀនចំពោះបកគលដែលអត់សិលអញ្ចឹងទៀនខ្លះឲ្យហើយអត់បានផលណាមិនមែនចេះតែបានទេហើយទៀនដែលអត់ឲ្យផលនោះគឺទៀនដែលឲ្យស្រាហ្នឹងបងទៀនដែលឲ្យស្រាមកឲ្យគេផឹកឲ្យគេប្រមឹកឲ្យគេប្រមាថហើយឲ្យគេធ្វើបាបអញ្ចឹងទាំងអស់នេះគឺជាទៀនដែលឲ្យហើយមិនបានផលមកវិញទេឲ្យលុយគេទៅទិញស្រាផឹកជាដើមនេះហើយមួយទៀតហ្នឹងគឺការបដិកបស៊ីរវាងប្រុសហើយនិងស្រីជាមានដើកណាបងឲ្យស្រឡាញ់គ្នាចឹងនៅក្នុងពុទ្ធសាសនាក៏ព្រះអង្គសម្ដែងថាអត់បានផលមកវិញដែរព្រោះដឹកនាំមនុស្សឲ្យជាប់ជំពាក់អញ្ចឹងនេះគឺជាចំណុចដែលខ្ញុំកណាលើកអំពីការធ្វើទៀននៅក្នុងពុទ្ធសាសនាដែលញាតិញោមយេតាពុទ្ធបរិស័ទភាកច្រើនគាត់យល់ដឹងហើយមិនយល់ដឹងហើយញាតិញោមខ្លះគាត់ថាការឲ្យទៀននឹងធ្វើបានតតែមានកម្មវិធីមែនទេបងដូច្នេះហើយបានជាមានកម្មវិធីច្រើនណាកម្មវិធីរាប់បាតកម្មវិធីសង្ឃទានហើយដល់ពេលជួបដល់ពេលចប់កម្មវិធីបុណ្យហើយជួបព្រះសង្ឃផ្ទាល់តែហ្មងលោកនិមន្តដើរបិណ្ឌបាតឬក៏លោកនិមន្តដើរតាមផ្លូវខ្លួនឯងមានម៉ូតូហើយខ្លួនឯងមានទឹកអីអត់ដើរប្រគេនលោកទេហើយអត់ដើរនិមន្តព្រះសង្ឃឡើងជិះលើរថយន្តហ្នឹងហើយសួរសុខទុក្ខអីដែរអញ្ចឹងគាត់គិតថាហ្នឹងគឺធ្វើទានអត់កើតទេពេលហ្នឹងណាព្រោះមានកម្មវិធីអញ្ចឹងគាត់ថាទៀនហ្នឹងអាចធ្វើបានតតែថិននៅក្នុងរោងប្រគេនវត្ថុមានស្បង់ស្បៃត្រៃចីវរបាយទឹកនំចំណីជាដើមហ្នឹងចំពោះភិក្ខុសង្ឃដែលលោកនៅក្នុងរោងហ្នឹងអញ្ចឹងគាត់ថាហ្នឹងគឺជារោងទៀនការធ្វើទៀនដែលបានផលរីឯលោកដែលនិមន្តបិណ្ឌបាតឬក៏លោកដែលនិមន្តដើរធម្មតាហិចខ្លួនឯងមានសទ្ធាជ្រះថ្លាដែរឬក៏អត់មានគាត់អត់គិតថាការឲ្យទៀនបែបហ្នឹងមិនបានផលវិញនេះគឺជាការយល់ខុសគណៈទេការឲ្យទៀនមិនរើសទីកន្លែងទេហើយក៏មិនរើសពេលវេលាដែរអ្នកណាធ្វើអ្នកនោះទទួលមកវិញហើយការធ្វើទៀននេះមិនចាំបាច់មានតែក្នុងវត្តទេហើយការធ្វើទៀននេះមិនចាំបាច់មានតែក្នុងរោងបុណ្យទេហើយការធ្វើទៀននេះមិនចាំបាច់តាល់តែធ្វើចំពោះភិក្ខុសង្ឃទៀតមែនទេបងនៅក្នុងពុទ្ធសាសនាការធ្វើទៀនចំពោះភិក្ខុសង្ឃព្រះអរហន្តធ្វើទៀនចំពោះមាតាបិតាដែលជាព្រះរស់ការធ្វើទៀនចំពោះអ្នកមានសិលឧបាសកឧបាសិកាការធ្វើទៀនចំពោះអ្នកក្រីក្រទុរគតអញ្ចឹងកម្រិតបុណ្យនោះគឺបានទៅតាមកម្លាំងសទ្ធាលះនៅក្នុងចិត្តហើយនឹងតាមតយវត្ថុដែលខ្លួនឯងលះប៉ុន្តែនិយាយឲ្យរួមមកគឺអ្នកមានសិលនៅតែបានអានិសង្សច្រើនមកគណៈកន្លែងហ្នឹងសូមបញ្ជាក់ប្រិយមិត្តបន្តិចពាក់ព័ន្ធទៅនឹងបុគ្គលដែលយើងធ្វើជាមួយដែលយើងឲ្យឬក៏យើងប្រគេននៅវត្ថុអ្វីមួយនៅក្នុងទាននោះព្រះសម្មាសម្ពុទ្ធបានជាការតម្រង់ផ្លូវឬក៏ជាការបង្ហាញចង្អុលបង្ហាញប្រាប់យើងថានៅពេលដែលយើងធ្វើចំពោះមនុស្សដែលមានដូចថាជាមនុស្សដែលល្អមនុស្សដែលមានប្រយោជន៍នៅក្នុងសង្គម
យើងទទួលបានអានិសង្ឃអានិសង្ឃហ្នឹងយើងនិយាយឲ្យស្រួលស្ដាប់គឺផលទទួលបានផលវាបានច្រើនជាងអ្នកដែលមិនសូវជាមានប្រយោជន៍នៅក្នុងសង្គមត្រូវអញ្ចឹងបានលោកបែងចែកជាន់ឋានៈរវាងមនុស្សល្អពាក្យថាមានសិលហ្នឹងគឺជាមនុស្សល្អណាមនុស្សដែលមានវិន័យមានជាមនុស្សល្អជាធនធានល្អនៅពេលដែលយើងជួយឧទាហរណ៍មនុស្សម្នាក់ដែលគាត់មានគេឈ្មោះមានកិត្តិស័ព្ទមានសិលគុណរបស់គាត់ទៅល្អគាត់ជាមនុស្សរស់នៅល្អគាត់ធ្វើកិច្ចការសង្គមអីជាដើមនៅពេលដែលយើងបានប្រគល់អ្វីមួយឲ្យគាត់គាត់អាចធ្វើកិច្ចការនឹងបានល្អវាបានទៅជាអានិសង្ឃផលពីសកម្មភាពរបស់គាត់ព្រោះតែយើងគាត់ធ្វើឧទាហរណ៍គាត់រៀបចំប្រមូលមូលនិធិប្រមូលគេថា fundraising ហ្នឹងប្រមូលលុយយកទៅទិញសភៅទៅទិញសភៅដើម្បីជួយបង្កើតបណ្ណាល័យមួយនៅក្នុងសាលាបឋមសិក្សានៅតំបន់ដាច់ស្រយាលមួយដែលក្មេងគាត់អត់មានសភៅអានអីជាដើមណាអញ្ចឹងមនុស្សហ្នឹងគាត់គឺជាមនុស្សល្អគាត់ឆ្លាតគាត់អីអញ្ចឹងនៅពេលដែលយើងទៅចូលរួមជាមួយមនុស្សអញ្ចឹងមនុស្សអញ្ចឹងវាបានទទួលអានឯសង្ឃមានន័យថាបានទទួលផលគឺផលហ្នឹងវាបានច្រើនដោយសារគាត់មានតម្លាភាពគាត់មានភាពច្បាស់លាស់គាត់ចាយលុយគាត់មិនកັບគេញលុយហ្នឹងណាមនុស្សគាត់ល្អជាមនុស្សដែលមាន creditក៏តែនិយាយទៅគឺជាមនុស្សដែលមាន credit អញ្ចឹងគាត់យកលុយហ្នឹងទៅចំណាយចំអាសេចក្តីត្រូវការហ្នឹងគាត់យកទៅបំរើទៅទិញសភៅបង្កើតជាបណ្ណាល័យហើយលុយហ្នឹងគាត់ចាយមានគណនេយ្យភាពមានភាពច្បាស់លាស់របស់គាត់អញ្ចឹងលុយហ្នឹងវាបានផលអញ្ចឹងទៅដល់ក្មេងអញ្ចឹងទៅក្មេងទទួលបានសភៅបានអីយកអានទៅក៏វាចេះដឹងចេះអីអញ្ចឹងទៅក៏កាត់បន្ថយអនក្ខរភាពនៅក្នុងសហគមន៍ឬក៏នៅក្នុងភូមិរបស់មនុស្សនឹងអញ្ចឹងបងថ្មសុំបន្ថែមតាក់ទងមួយទៀតតិចតាក់ទងជាមួយនឹងកម្មវិធីបន់បងឃើញវេកម្មវិធីវេដែរគណាទៀតហើយបងគិតថារីបន់ចាំបាច់វេគណាហើយកន្លែងខ្លះហ្នឹងបើមិនវេមិនបានគណាទៀតហ្នឹងហើយហើយញាតិញោមខ្លះគឺប្រកាន់ប៉ុន្តែគាត់អត់យល់ទេអញ្ចឹងចំណុចហ្នឹងខ្ញុំមកគណៈសូមបញ្ជាក់ញាតិញោមមេត្តាពុទ្ធបរិស័ទនិងគណៈកម្មចាស់គ្រប់ព្រះអង្គហើយបានចាំបាច់វេហើយវេនេះមានតែសម័យយើងនេះឬក៏សម័យព្រះដែរអញ្ចឹងការធ្វើបុណ្យគឺកាលណាបើយើងធ្វើបុណ្យចំពោះបុគ្គលអាហ្នឹងហៅថាបុគ្គលិកទានណាគឺអាត្មាអញ្ចឹងគឺមួយអង្គឯងគឺជាបុគ្គលណាជាភិក្ខុមិនមែនជាសង្ឃទេគឺជាបុគ្គលហើយក្នុងកម្ពីខ្លះហ្នឹងគឺលោករាប់ថាចាប់ពី3អង្គក្រោម4អង្គណាយើងហៅថា3អង្គហ្នឹងគឺជាបុគ្គលជាភិក្ខុរីឯចាប់ពី4អង្គឡើងទៅហ្នឹងហៅថាសង្ឃអញ្ចឹងប៉ុន្តែជាក់ស្ដែងទៅ2ក៏ដោយ3ក៏ដោយក៏នៅជាសង្ឃដែរណាបងឲ្យតែយើងតាំងចិត្តថាជាសង្ឃអញ្ចឹងនៅក្នុងចំណុចដែលចាំបាច់វេហ្នឹងគឺលោកសំណៅត្រង់ថាគឺវេចំពោះសង្ឃហើយសង្ឃនេះមិនមែនអាត្មាសង្ឃនេះមិនមែនអង្គផ្សេងទេសង្ឃនេះគឺជាគណៈគឺជាក្រុមសំបីតែព្រះពុទ្ធក៏ជាសង្ឃដែរព្រះពុទ្ធណាបងអញ្ចឹងព្រះអរហន្តអគ្គសាវកទាំងអស់តាំងពីអតីតតាំងពីអនាគតបច្ចុប្បន្នសិតតែសង្ឃដូច្នេះហើយញាតិញោមវេចំពោះសង្ឃនេះមិនមែនសម្រាប់តែលោកនៅក្នុងវត្តនឹងមួយឬក៏សម្រាប់តែអាត្មាទេគឺវេសម្រាប់ប្រសង់ទូទៅទាំងអស់ដូច្នេះហើយបានជាផលទៀនដែលបានមកអំពីការវេនោះច្រើនជាងការធ្វើទៀនចំពោះបុគ្គលគណៈកន្លែងហ្នឹងទទួលបានណាអញ្ចឹងសូមកាត់តទៅបងសុភីម្ដងបាទដោយសារមកចូលរួមហើយយើង
នៅឲ្យចិត្តមេក្រូតិចទៀតទៅទៀតដើម្បីឲ្យសំឡេងរៀងលឺបន្តិចសូមបញ្ជាក់ប្រិយមិត្តអ្នកស្ដាប់ក៏ដូចជាព្រះថេរានុថេរៈគ្រប់ព្រះអង្គថាកម្មវិធីរបស់យើងអ្នកស្ដាប់ទាំងអស់ទាំងបដិយគុណក៏ដូចជាបងប្អូនហ្នឹងអាចបញ្ចេញជាមតិយោបល់ឬក៏សួរcomment សួរនៅក្នុង Facebook page របស់យើងបានឬក៏ទូរស័ព្ទសួរហ្នឹងយើងមានយើងបើកប្រព័ន្ធទូរស័ព្ទពីរខ្សែបាទទី1ហ្នឹងគឺ09024864646ខ្សែទី2គឺ015269091ហើយមិញហ្នឹងខ្ញុំកណាបានមើល comment របស់បងម្នាក់គាត់ឈ្មោះលីហួរគាត់បញ្ជាក់ថានៅកំពង់ចាមហ្នឹងគឺ1 FM 91 MHz នៅខេត្តកំពង់ចាមណាបាទអញ្ចឹងបញ្ជាក់ប៉ុណ្ណឹងឥឡូវជូននាទីទៅវាក្មិនទី2បាទខ្ញុំកណ្ដាសូមកាត់ស្វាយបង្គំប្រពុតប្រធមប្រសងដោយស្អីគ្រប់ហើយនឹងសូមហើយបង្គំធេរាធេរៈគ្រប់ព្រះអង្គនៅក្នុងស្ថានីយ៍នេះផងព្រមទាំងវាសួរដល់លោកពិធីករផងដែរហើយនឹងបងប្អូនជនរួមជាតិទាំងអស់បានខ្ញុំកាលណាមានចំណាប់អារម្មណ៍តាក់ទងទៅនឹងពាក្យថាពុទ្ធវធប្រសងបន្តិចដោយសារតែជាបទវិសោធន៍ខ្លួនឯងផងដោយសារតែជាការគិតពិចារណាហើយក៏ជាអារម្មណ៍ផ្ទាល់ខ្លួនផងដែរដែលខ្ញុំកាលណាពេលដែលថ្វាយបង្គំប្រពុតឬក៏នឹកដល់គុណឧបការៈគុណរបស់ប្រពុតតែងតែនឹកឃើញចំណុចមួយដែលគិតថាជាចំណុចល្អនោះគឺព្រះអង្គលះបង់ប្រយោជន៍ច្រើនដើម្បីសត្វលោកអញ្ចឹងទៅក៏មានកំណត់មួយនឹកឃើញគុណឧបការៈគុណរបស់ព្រះអង្គកន្លែងហ្នឹងហើយចំពោះពធមានគៀថាមួយដែលធ្វើឲ្យខ្ញុំកាណាចាប់អារម្មណ៍ហើយស្រឡាញ់ចំណុចមួយនោះគឺថាបងសំដែងថាដូចជាភ្លេចគៀថានឹងហើយក៏ប៉ុន្តែមានន័យថាការមិនអកញ្ញណងអកញ្ញណងអណាតរងអេតាំងទីបាំងបរមាំងប្រុហេបងសំដីបញ្ជាក់ថាការរស់នៅប្រចាំថ្ងៃគឺការមិនប្រកាន់ការមិនប្រកាន់នេះមួយការមិនជាប់ជំពាក់ច្រើនពេកមិនជាប់ជំពាក់ច្រើនពេកមិនមែនថាយើងមិនអាចយើងមិនជាប់ជំពាក់តរតែសោះទេប៉ុន្តែក្នុងជីវិតរស់នៅយើងមិនជាប់ជំពាក់ច្រើនពេកអ្វីដែលយើងអាចកាត់បានយើងកាត់បានហើយអ្វីដែលមិនទាន់អាចកាត់បានយើងកំពុងតែព្យាយាមកាត់ហ្នឹងណាបាទអញ្ចឹងអាចំណុច2យ៉ាងហ្នឹងគឺថាទី1មិនជាប់ជំពាក់ទី2មិនប្រកាន់ច្រើនហ្នឹងជាបទវិសោធន៍ផងជាអារម្មណ៍ផ្ទាល់ខ្លួនផងទទួលបានក្តីសុខច្រើនទទួលបានអត្ថប្រយោជន៍ផ្ទាល់ខ្លួនមកច្រើនអញ្ចឹងហើយក៏ស្រឡាញ់ពាក្យហ្នឹងហើយចូលចិត្តពាក្យហ្នឹងតាមពិតទៅពេលខ្លះនៅទំនេរក៏ព្យាយាមគាត់ថាតើព្រះអង្គគួរឲ្យគោរពនឹងត្រង់កន្លែងណាអញ្ចឹងណាហើយវត្ថុដែលព្រះអង្គសម្ដែងមកនឹងគួរឲ្យចាប់អារម្មណ៍បំផុតតែគិតថាជាចំណុចដែលទទួលបានអត្ថប្រយោជន៍ច្រើនបំផុតសម្រាប់ខ្លួនឯងក្នុងការសិក្សាវត្ថុរយៈពេលច្រើនឆ្នាំមកដែរនឹងត្រង់ចំណុចណាអញ្ចឹងណាក
ក៏គិតឃើញចំណុចមួយហ្នឹងគឺថាទី1មិនចောက်ចម្ពាក់ទី2មិនប្រកាន់ច្រើនស្ទើរតែពេលខ្លះដូចគេថាមនុស្សឈួតណាគេជេរអំណាចក៏នៅតែញឹមដាក់ចឹងទៅអាហ្នឹងឈ្មោះថាមិនប្រកាន់ច្រើនដែរណាហ្នឹងបាទមួយទៀតចំពោះព្រះសង្ឃដែលខ្ញុំព្យាយាមស្វែងយល់ថាតើព្រះសង្ឃកន្លែងណាព្រះសង្ឃចំណុចណាដែលធ្វើឲ្យខ្ញុំហ្នឹងចាប់អារម្មណ៍ធ្វើឲ្យខ្ញុំហ្នឹងឲ្យតម្លៃច្រើនទៅលើព្រះសង្ឃក្នុងពុទ្ធសាសនាគឺមានចំណុចមួយគឺព្រះអង្គហ្នឹងចេះសន្តោសច្រើនមានការសន្តោសច្រើនតាមពិតនៅក្នុងសង្គមសង្ឃបើសិនជាខ្វះការសន្តោសងាយនឹងមានបញ្ហាងាយនឹងមានបញ្ហានឹងបែកបាក់បាទអានេះជាន័យរបស់នៅក្នុងព្រះសង្ឃប៉ុន្តែន័យទូទៅដែលខ្ញុំគួរឲ្យចាប់អារម្មណ៍ដែរគឺថានៅក្នុងជីវិតយើងរស់នៅប្រចាំថ្ងៃក៏ដោយបើសិនជាបុគ្គលក្នុងខ្វះការសន្តោសនៅក្នុងសង្គមហ្នឹងប្រហែលជាពិបាករស់នៅវាទៅគេច្រើនទៅនេះទៅនោះផងទី1ទី2វាប៉ះពាល់ដល់របៀបរស់នៅរបស់យើងហ្នឹងគឺថាมันអាចនៅដោយមានក្តីសុខវាខ្វះការសន្តោសនឹងឯងដើម្បីឲ្យរស់នៅមានក្តីសុខហ្នឹងវាត្រូវការការសន្តោសដូចជានៅក្នុងនៅកន្លែងធ្វើការបើសិនជាប្រធានបើសិនជាអ្នកគ្រប់គ្រងនឹងខ្វះការសន្តោសកន្លែងធ្វើការនោះប្រកបជាមិនអាចធ្វើការបានក្តីសុខឬក៏ធ្វើការដោយកាយនិងដោយចិត្តនឹងទៅជាមួយគ្នាទេដូចគ្នានៅក្នុងក្រុមគ្រួសារនៅក្នុងការរាប់អានគ្នាជាមិត្តភក្តិជាបងប្អូនបើសិនជាខ្វះការសន្តោសមិនយូរមិនឆាប់ទេនឹងមានបញ្ហាបាទហើយបើសិនជាខ្វះការសន្តោសនឹងទៀតអាបញ្ហាតូចនឹងអាចទៅជាបញ្ហាធំដោយសារតែខ្វះការសន្តោសហើយបញ្ហាធំនឹងកាន់តែរីកធំទៅធំទៅដោយសារតែខ្វះការសន្តោសនឹងឯងបាទខ្ញុំគាត់ថាចំណាប់អារម្មណ៍តទៅនឹងពុទ្ធវធម៌ប្រសង់អាចតែប៉ុណ្្នឹងសិនចឹងហើយចង់បកស្រាយបញ្ញាកិរិយាវត្ថុទាំង10យ៉ាងប៉ុន្តែចំណុចទី2ហ្នឹងគឺព្រះអង្គសម្ដែងអំពីការរក្សាសីលបាទការរក្សាសីលញាតិញោមពុទ្ធបរិស័ទបងប្អូនស្រីប្រុសក៏អាចថាមានការយល់ដឹងច្រើនហើយអ្នកខ្លះក៏អាចថាយល់ដឹងដែរប៉ុន្តែយល់ខុសហើយអ្នកខ្លះទៅអាចថាមិនទាន់ជាយល់ដឹងច្បាស់ការរក្សាសីលហ្នឹងភាគច្រើនគឺគាត់សំដៅទៅលើតែការទៅវត្តទេតើតើបានទៅវត្តរក្សាសីលពីព្រះសង្ឃហ្នឹងມັນឈ្មោះថាជាការរក្សាសីលហើយបើសិនជាអត់បានទៅវត្តទេក៏និមន្តព្រះសង្ឃមកផ្ទះគាត់អីចឹងទៅឬក៏មករោងបន់ណារោងឆោទានណាមួយចឹងទៅហើយសមាទានសីលតាមរយៈការអរតនីព្រះអង្គចឹងទៅក៏ឈ្មោះថាជាការរក្សាសីលញាតិញោមពុទ្ធបរិស័ទបងប្អូនប្រុសស្រីអាចសម័យសម័យថាចុះកាលសម័យព្រះពុទ្ធដែលព្រះអង្គគង់នៅប្រទេសឥណ្ឌាហើយគំរោមានប្រសងផងហើយថែមទាំងទីកន្លែងដែលព្រះអង្គគង់នោះឆ្ងាយឆ្ងាយអញ្ចឹងដល់ពេលចង់រក្សាសិលហ្នឹងតតែនិមន្តព្រះអង្គមកឬក៏តតែយើងនឹងទៅវត្តទៅវត្តអារាមដើម្បីសមាទាននៅសិលតាមពិតអត្ថន័យមួយនៃការទៅវត្តมันជាគោលដៅធំនៃការរក្សាសិលទេព្រោះរបៀបនៃការរក្សាសិលមានច្រើនប្រភេទប៉ុន្តែគោលដៅនៃការទៅវត្តនោះគឺថាការទៅវត្តរក្សាសិលផងចែកទានផងហើយនឹងការស្ដាប់នៅធម្មទេសនាខ្លីៗអីខ្លះផងចឹងទៅដើម្បីជាប្រយោជន៍ក្នុងការទៅវត្តអឺ
តែបើត្រឹមថាការរក្សាសាលនោះគឺថាព្រះអង្គសម្ដែងមួយទៀតថាចេតនាញាតិញោមចេតនាគាត់តែការតាំងចេតនាក៏ឈ្មោះថាជាការរក្សាសាលដែរឧទាហរណ៍ថាថ្ងៃនេះខ្ញុំជាទូទៅញាតិញោមពុទ្ធបរិស័ទមិនរក្សាសាលទេមិនបានទៅសមាធិសាលអីថ្វាយខ្លួននៅក្នុងវត្តអីទេក៏ប៉ុន្តែថ្ងៃហ្នឹងយើងមានវាគប់ជួនជាសំណាងរើសបានរបស់អីមួយយ៉ាងទៅឃើញគេរបស់ហ្នឹងគេភ្លេចយើងឃើញថារបស់ហ្នឹងមានតម្លៃផងប៉ុន្តែដោយជាចេតនាល្អក៏គាត់ថាងរបស់នេះស្្វីបើតែមានតម្លៃក៏ប៉ុន្តែជារបស់គេអញ្ចឹងគេក៏ស្រឡាញ់យើងក៏ស្រឡាញ់សុខចិត្តមិនយករបស់ហ្នឹងហើយហៅម្ចាស់គេឲ្យមកយកវិញណាជាចេតនាល្អមួយដែលមិនកាន់យករបស់គេដោយគេមិនទាន់បានឲ្យដោយកាយដោយវិចារនោះឈ្មោះថាជាសល់មួយបាទហើយញោមមានពិបាកទៅវត្តហើយមានពិបាកសមាធិមានសវៈសូត្រតាមលោកជុងកាសូត្រមិនត្រូវទៀតណោះអញ្ចឹងមានន័យថាជាចេតនាមួយកើតនៅសល់មួយឈ្មោះថាអត្តនីតានីហ្នឹងជារឿងមួយហើយតួនៃសល់ដតីទៀតហ្នឹងក៏ស្តៀងគ្នាអញ្ចឹងដែរញោមការសម្លាប់សត្វហ្នឹងក៏ស្តៀងគ្នាការมันនិយាយភូតភរកុហកហ្នឹងក៏ស្តៀងគ្នាទៀតដែរអញ្ចឹងគាត់តែចង់បញ្ជាក់ថាការតាំងចេតនាណាដោយមិនចាំបាច់ទៅវត្តហ្នឹងក៏បានដែរឈ្មោះថាជាការរក្សានៅសិលមួយដែរសំខាន់គឺយើងយល់ថាតើសិលហ្នឹងកើតឡើងដោយសារមូលហេតុអីខ្លះហើយសិលហ្នឹងធ្វើទៅបានអត្ថប្រយោជន៍អីខ្លះអាចញាតិញោមទទួលយកទាញយកផលប្រយោជន៍ពីអ្វីដែលញាតិញោមកំពុងតែធ្វើសពថ្ងៃបាទសូមអរគុណប៉ុណ្ណឹងចាស់បាទបាទអរគុណច្រើនបងសុភាពហើយដូចគុណមាននៃបន្ថែមហ្នឹងអរគុណច្រើនចំពោះបងសែមសុភាពដែលបានលើកចំណុចទី2ក្នុងបញ្ញាកិរិយាវត្ថុទាំង10ហ្នឹងគឺសីលមយៈបុណ្យសម្រាប់ដោយការរក្សាសិលចឹងនៅក្នុងពុទ្ធសាសនាគឺសិលចែកចេញជា4ប្រភេទទី1គឺបញ្ចសិលចឹងឬកនិច្ចសិលដែលញាតិញោមភិក្ខុអាសាឃើញក្នុងកម្មវិធីបុណ្យហើយទី2នោះគឺឧបោសថសិលដែលញាតិញោមយីតាពុទ្ធបរិស័ទឧស្សាហ៍ឃើញញាតិញោមយាយីចាស់ចាស់ហ្នឹងគឺតាតាគាត់ទៅថ្ងៃសិលណាបងហ្នឹងហើយហើយទី3ហ្នឹងគឺទះសសិលឬក៏និយមសិលគឺសិល10របស់ភិក្ខុសង្ឃដែលជាសាមណេរហើយនឹងញាតិញោមដែលជាដូនជីតែជីដែលគាត់ដែលសាសិល10ហើយទី4ហ្នឹងគឺបរិគឺសិលរបស់ភិក្ខុហ្នឹងហើយភិក្ខុដែលមានសិលក្នុងការត្រួតត្រងប្រចាំថ្ងៃហ្នឹងគឺ4ហ្នឹងឯងប៉ុន្តែនៅក្នុងចំណុចនេះខ្ញុំគណៈសូមលើកតែសិលជាទូទៅសម្រាប់ញាតិញោមយីតាពុទ្ធបរិស័ទទេព្រោះភិក្ខុសង្ឃលោកមានសិលហើយលោកមានសិក្ខាបទច្រើនណាស់និយាយមិនអស់ទេមួយថ្ងៃអញ្ចឹងពាក្យថាសិលនៅក្នុងគម្ពីរខ្លះគឺលោកប្រែថាជាក្បាលអញ្ចឹងក្បាលនោះគឺជាការត្រួតត្រងនៅកាយវិជ្ជាចិត្តឬក៏ចរិយារបស់មនុស្សនឹងឲ្យមានរបៀបរៀបរយអញ្ចឹងកាលណាបើមនុស្សមិនមានសិលទេអញ្ចឹងគឺវាមិនខុសអំពីសត្វទេរិឆានទេកាលណាបើយើងប្រព្រឹត្តដោយកាយដោយវិជ្ជាចិត្តអត់មាននៅ
សេចក្តីខ្មាស់អៀនអត់មាននៅការវិចារនៅអំពើអាក្រក់គឺការនិយាយអាក្រក់ការធ្វើអាក្រក់និងការគិតអាក្រក់អញ្ចឹងយើងវាមិនខុសអំពីសត្វតិរិឆានទេហើយជាពិសេសនោះទៀតគឺថាសិល5នេះគឺជាសិលរបស់មនុស្សកាលណាបើមនុស្សមិនមានសិលទេគឺអត់មានធាតជាមនុស្សពេញទេនៅក្នុងគម្ពីរណាថ្មបានអានមិនភ្លេចបាត់ហើយអញ្ចឹងគាត់ទៅលើកចំណុចថាហារីបានជាអត់មានធាតពេញជាមនុស្សអញ្ចឹងកាលណាបើយើងអត់មាននៅអាចិតអណិតស្រឡាញ់ដែលចេញអំពីការវាចាឬការសម្លាប់ណាបាណាតិបាតនេះគឺព្រះអង្គឲ្យញាតញោមយេតាពុតបោឲ្យសត្វវិខុសសននឹងគឺលោកវាចានៅការសម្លាប់ប៉ុន្តែមិនមែនជាប់នៅត្រឹមមិនទេគឺលោកឲ្យមានមេត្តាចិត្តមេត្តាចិត្តនេះហើយគឺជាធម៌ខ្ពស់ដែលខ្ពស់អំពីពាក្យថាសីលធម៌ពោះសិលយើងយកទៅបូកជាមួយនឹងធម៌ដែលសិលណាយើងយកមកប្រើនៅក្នុងសង្គមអាចទៅជាមុខវិជ្ជាមួយទៀតគឺមុខវិជ្ជាសីលធម៌វិជ្ជាណាបងប៉ុន្តែនៅក្នុងពុទ្ធសាសនាគឺវាខ្ពស់ជាងសីលធម៌នឹងទៀតគឺវាចាកការបៀតបៀនវាចាកការសម្លាប់ហើយត្រូវក៏ពេលហ្នឹងគឺយើងចាប់ផ្ដើមវាចាកហ្នឹងគឺយើងដែលឃើញថាវាខុសនឹងច្បាប់វិន័យនឹងពុទ្ធប្រញ្ញត្តិប៉ុន្តែបន្ទាប់ពីយើងវាចាកយូរទៅកើតជាទម្លាប់និងកើតជាមេត្តាចិត្តដែរទោះបីជាគេបង្ខំឲ្យយើងជួលឲ្យយើងសម្លាប់ទៀតពេលហ្នឹងក៏យើងមិនហ៊ានលើកដៃសម្លាប់ដែរហើយមានមេត្តាចិត្តកើតឡើងខ្ពស់នឹងគឺជាគោលដៅរបស់ពុទ្ធហើយទី2ហ្នឹងអាហ្នឹងគឺតកតងជាមួយនឹងបាណាតិបាតហើយទី3គឺតកតងជាមួយនឹងអតនីទានការលួចរបស់អ្នកដតីពុទ្ធមិនអោយញាតញោមយេតាពុទ្ធបរិស័ទជាប់នៅត្រឹមមិនលួចទេប៉ុន្តែចំណុចហ្នឹងគឺជាចំណុចចាប់ផ្ដើមដែលឲ្យយើងមាននៅធម្មចរិយាគឺសិលនៅក្នុងខ្លួនគឺការមិនលួចអ្នកដតីការមិនកេងបបាញ់អ្នកដតីហើយការលួចនោះទៀតវាអាចលួចរបស់ដែលមើលឃើញហើយលួចរបស់ដែលមើលមិនឃើញអញ្ចឹងញាតញោមខ្លះគាត់ថាតើចៅហ្នឹងទៅលួចទ្រព្យសម្បត្តិលួចទូរស័ព្ទលួចរបស់គេហ្នឹងអញ្ចឹងហើយថាលួចប៉ុន្តែមួយទៀតការលួចអញ្ជើញហ៎បងលួចគីឡូហ្នឹងហើយលួចគុណលួចឲ្យហៅថាគុណភាពអញ្ចឹងអាគុណភាពល្អ 100% យើងបែរទៅជាដាក់ត្រឹម50ក៏ណានឹងហើយយកមកឆ្នៃហ្នឹងគឺជាការលួចដែរហើយក៏ជាការខុសនៅក្នុងអត្តនីយទានដែរគាត់ធ្លាប់ដឹងព័ត៌មានអ្នកលក់ផលិតផលនៅខ្មែរយើងដោយសារខ្មែរយើងភាគច្រើនទំនិញដែលប្រើប្រាស់គ្រឿងកោបអីជាដើមគឺនាំចូលពីប្រទេសថៃប្រទេសជិតខាងយើងហ្នឹងហើយភាគច្រើនគឺនាំចូលពីថៃមកច្រើនមានគេនិយាយថាបើសិនជាយើងទិញសាប៊ូកក់សម្ដបទិញសាប៊ូដែលនាំចូលស្រុកខ្មែរនិងទៅទិញសាប៊ូម្ដបម៉ាកដូចគ្នាហ្នឹងនៅប្រទេសថៃគឺគុណភាពខុសគ្នាគឺគុណភាពខុសគ្នាជាពិសេសគឺសាប៊ូដែលច្រកនៅប្រទេសកម្ពុជាយើងណាតាមរយៈគេមានក្រុមហ៊ុនរបស់គេអញ្ចឹងតែតោជាមួយហ្នឹងវាជាការលួចលួចគុណភាពហ្នឹងហើយអញ្ចឹងចំណុចហ្នឹងគឺជាការលួចដែរដូចលួចយើងហៅថាលួច5ខាំ2ខាំជាងណាណាប៉ុន្តែអ្នកខ្លះក៏អត់ដឹងថាលួចទេហ្នឹងគឺជាការលួចឲ្យខុសអ្នកដែលមានសិលគឺខុសហើយគឺសិលប្រព្រឹត្តប្រព្រឹត្តហើយឲ្យស្ដាច់សិលហើយទី3ហើយប៉ុន្តែចំណុចគោលដៅក្នុងការមិនលួចហ្នឹងគឺប្រពុតឲ្យមានធម៌សន្តោសចំពោះទ្រព្យសម្បត្តិរបស់ខ្លួនឯងតាមមានតាមបានហ្នឹងគណៈបើយើងមិនលួចគេហើយយើងត្រូវពេញចិត្តជាមួយរបស់យើងហើយទី3ហ្នឹងគឺកាមេគឺ
ប្រពុតឲ្យយើងហ្នឹងគឺមិនទៅប្រពុតខុសចំពោះកូនប្រពន្ធអ្នកដតីហើយនឹងក្នុងគម្ពីរខ្លះហ្នឹងលោកសំដែងលម្អិតណាអំពីកូនប្រពន្ធគេហើយនឹងកូនគេជាភាសាហ្នឹងគឺកូនក្មុំគេកូនក្មុំដែលគេឪពុកគេហួងហែងម្ដាយហួងហែងហើយបើអស់ឪពុកអស់ម្ដាយកូនស្រីហ្នឹងគឺអាណាព្យាបាលដូចជាមេញដូចជាពូហ្នឹងហួងហែងបើសិនជាមួយទៀតគឺគួរដណ្ដឹងគេអញ្ចឹងមានច្រើនណាហើយនិយាយមួយម៉ាត់ទៅគឺឲ្យតែកូនក្មុំគេគឺឲ្យតែហ៊ានតែប្រពន្ធខុសគឺដឹងតែខុសក្នុងការមេហ្នឹងសង្ខេបកន្លែងហ្នឹងតិចអាចកណាសុំបន្ថែមបន្តិចសិនហ្នឹងហើយបងបន្ថែមចំណុចហ្នឹងប្រហែលជាបើយើងជជែកទៅដល់ប្រធានបទការពិតបញ្ញកិរិយាវត្ថុនេះគឺមានចំនួន10ហ្នឹងហើយបានបញ្ជាក់បងប្អូនអញ្ចឹងហើយតាមតាវាក្មិន2អង្គរូបនេះទាំងចំណុច10ហ្នឹងប្រហែលជាយករយៈពេលប្រហែលជា10ថ្ងៃដើម្បីនិយាយអញ្ចឹងមិនអាចជជែកឲ្យអស់លម្អិតបានហើយយើងអាចនឹងពិភាក្សាបន្ថែមទៅទៀតរឿងសិលនេះណាដោយសារគណៈចង់ត្រឡប់ទៅរកការធ្វើទៀនវិញដោយសារតែខ្ញុំប្រកាសណាមើលឃើញថាការនិយមការធ្វើទៀនរបស់ពុទ្ធបរិស័ទច្រើនតែជាទម្លាប់របស់គាត់យល់ឃើញថានៅពេលដែលយើងបកលឲ្យនៅវត្ថុអវ័យមួយចំពោះអ្នកដតីបានគេហៅថាជាការធ្វើបុណ្យដែលហៅថាអាមិសទានណាក៏ប៉ុន្តែនៅក្នុងបញ្ញកិរិយាវត្ថុបានបញ្ជាក់ច្បាស់ហើយសម្រាប់បងប្អូនពុទ្ធបរិស័ទទាំងអស់យើងមិនមែនគ្រាន់តែជាការឲ្យនៅវត្ថុហើយបើសិនជាយើងឲ្យនៅរបស់ហ្នឹងយើងឲ្យដោយគ្មានចិត្តលះបង់ដើម្បីអ្នកដតីទេយើងឲ្យគេហៅថាហុចរបស់សំណោះដៃឬក៏នៅក្នុងចេតនាមួយសម្លឹងចង់បានផលប្រយោជន៍មកវិញដូចជាយើងចិញ្ចឹមជ្រូកដូចជាយើងចិញ្ចឹមជ្រូកបើសិនជាអ្នកឲ្យទានរបៀបហ្នឹងណាគិតថាខ្លួនឯងចិញ្ចឹមជ្រូកទៅបំណងថារយៈពេល4ទៅ5ឬក៏6ខែហ្នឹងជ្រូកហ្នឹងនឹងធំនៅថាឲ្យបាយវាស៊ីណាឲ្យបាយជ្រូកស៊ី6 7ខែទៅកាប់យកមកលក់វិញការឲ្យទានបែបហ្នឹងក៏មិនមែនជាប្រភេទនៃការទានដែរអាហ្នឹងវាជាចំនួនទៅវិញទៅមកណាអ្នកចិញ្ចឹមមាន់ក៏អញ្ចឹងដែរអ្នកចិញ្ចឹមមាន់គឺក៏ជារបៀបហ្នឹងដែរតាមនៅក្នុងពុទ្ធសាសនាលោកអាចហៅថាអាហ្នឹងវាជាចំនួនយ៉ាងម៉េចដែរដូចគុននៅក្នុងពុទ្ធសាសនាហ្នឹងគឺសម្រាប់ភិក្ខុសង្ឃណាកណ្ណហ្នឹងគឺការឲ្យរបស់ទានរបស់ឲ្យរបស់តៈរបស់គណាលៀបអញ្ចឹងគឺស្ថិតនៅក្នុងអនេសនៈធរអញ្ចឹងភិក្ខុសង្ឃខ្លះហ្នឹងគឺលោកហាក់ដូចជាអ្នករុះរីរយៈអ្នកឲ្យនិយាយមួយម៉ាត់យ៉ាងខ្លីថាអ្នកដែលឲ្យឲ្យរំពឹងបានមកវិញគណាអញ្ចឹងទាំងអ្នកធ្វើការងារអីក៏ដោយទាំងអ្នកឲ្យក៏ដោយទាំងអ្នកធ្វើការងារសង្គមក៏ដោយគណាបើសិនជាធ្វើឲ្យរំពឹងចង់បានអីមកវិញហ្នឹងគឺព្រះអង្គហៅថាអនេសនៈធរហើយគណៈយើងរបស់មកទំពឹងចង់បានវិញហើយអាហ្នឹងគឺជាការខុសនៅក្នុងវិន័យគណៈអ្នកដែលធ្វើអ្វីមួយរំពឹងចង់បានផលត្រឡប់មកខ្លួនវិញអាហ្នឹងវាចូលឧទាហរណ៍ដែលយើងលើកអ្នកដែលចិញ្ចឹមមាន់ចង់បានពងអញ្ចឹងណាជាយាមឲ្យស្រូវទៅមាន់ហ្នឹងស៊ីរាល់ថ្ងៃប៉ុន្តែក្នុងចេតនាគឺសម្លឹងឃើញពងនិងសាច់របស់មាន់3 4 5ខែអញ្ចឹងនឹងទទួលបានផលអញ្ចឹងការឲ្យរបៀបហ្នឹងមិនមែនជាការឲ្យទាននៅក្នុងពុទ្ធសាសនាទេវាជាការតាក់លៀបទៅវិញទៅមកណាប៉ុន្តែជារូបភាពដែលខ្ញុំកណាបានឃើញអ្នកដែលធ្វើនិយមធ្វើកម្មវិធីបន់មួយចំនួននៅស្រុកខ្មែរយើងហ្នឹង
អ្នកខ្លះគាត់ធ្វើរៀបចំពិធីធំធំរៀបចំរងហើយរបស់របរដែលត្រូវយកមកភ្ជាប់ជាមួយហ្នឹងក៏វាធំធំដែរការធ្វើរូបភាពបែបហ្នឹងអ្វីដែលជាការបារម្ភសម្រាប់ខ្ញុំកណាដែលមើលឃើញណាវាហាក់បីដូចជាចេតនាមួយឬក៏ជាគម្រោងមួយដែលវាធ្វើឲ្យយើងមើលឃើញថាការធ្វើបន់លុះណាតែធ្វើក្នុងរូបភាពធំរបស់របរច្រើនធ្វើត្រូវតែមានរងមានពិធីមានអាចារ្យអ្នកខ្លះគ្រាន់តែចំណាយទៅលើអាចារ្យហ្នឹងក៏ថ្លៃទៀតសម្រាប់អ្នកនៅរស់នៅក្នុងទីក្រុងភ្នំពេញណានៅពេលដែលរូបភាពហ្នឹងវារីកដូចផ្សិតទៅវាពាសពេញប្រទេសពេកទៅធ្វើឲ្យមនុស្សមួយចំនួនគាត់វាទៅជាខ្លាចសង្គមខ្លាចដោយសារតែឥទ្ធិពលរបស់មនុស្សជុំវិញខ្លួនឬក៏ថាលោកាធិបតីហ្នឹងវាធំពេកវាធំពេកវាមានអំណាចគំរាមទៅដល់អ្នកខ្សត់ខ្សោយអ្នកដែលមិនមានទ្រព្យមិនមានធនច្រើនអ្នកដែលធ្វើការងារបានប្រាក់ខែតិចតួចគាត់ប្រៀបធៀបចង់ធ្វើគាត់អត់យល់ពីការធ្វើបុណ្យការធ្វើទានហ្នឹងណានៅពេលដែលគាត់អត់យល់គាត់មើលជារូបភាពឃើញគេធំអញ្ចឹងគាត់ថាអូខ្លួនគាត់មិនដឹងថាត្រូវធ្វើអីមិនហ្នឹងបាយមួយស្រាក់អត់ហ៊ានយកទៅវត្តទេណាការពិតទៅទាននៅក្នុងពុទ្ធសាសនាលោកសំដៅទៅលើចិត្តចាគៈរបស់យើងនៅក្នុងជំរៅចិត្តរបស់យើងគឺការផ្ដល់ឲ្យអ្នកដតីចង់ឲ្យអ្នកដតីគេបានទទួលនៅរបស់ហ្នឹងបាយមួយវែកសម្ដេចមកគួរជាបុណ្យកុសលនៅក្នុងចិត្តនៅពេលដែលចិត្តយើងមានការលះនៅក្នុងចិត្តរបស់យើងដើម្បីឲ្យទៅអ្នកដតីដើម្បីសេចក្តីសុខសេចក្តីចម្រើនរបស់អ្នកដតីនោះគឺជាបុណ្យនៅក្នុងពុទ្ធសាសនាផ្ទុយទៅវិញបើសិនជាយើងធ្វើក្នុងលក្ខណៈជាចំនួនដូចដេចគុណខមនឿមព្រះអង្គធ្លាប់បានបង្ហាញធ្លាប់បានសម្ដែងទេសនាឲ្យនៅក្នុងកម្មវិធីក៏លោកឧស្សាហ៍មានធរដីកាជារឿយរឿយដែរអ្នកមួយចំនួនគាត់យករូបភាពនៃការធ្វើបុណ្យហ្នឹងវាទៅជាការធ្វើបុណ្យដើម្បីប្រម៉ូតខ្លួនឯងក៏មានដែរដើម្បីលើកកិត្តិយសលើកកេរ្តិ៍ឈ្មោះរបស់ខ្លួនឯងទៅរហូតទៅដល់អ្នកដែលចូលរួមនៅក្នុងហ្នឹងទៀតសោតសូម្បីតែប្រសងខ្លួនឯងនៅប្រសងខ្លួនឯងជាចៅអធិការឬក៏ជាអ្នកដែលមានបណ្ដាស័ក្តិធំធំហ្នឹងធ្វើបុណ្យយូរយូរវាមានខ្សែលំហគេមានសម្ដេចអីធំធំអញ្ចឹងទៅលោកទទួលតភាកច្រើនគឺអ្នកដែលជាអង្គការឬក៏ជាមន្ត្រីជាន់ខ្ពស់អីអញ្ចឹងទៅដំឡើងអញ្ចឹងបើយើងប្រៀបធៀបនេះដូចដែលដូចគុណខមមិនលឿនព្រះអង្គធ្លាប់បានមានសង្ឃដីកាដែរថាលោកប្រៀបធៀបការរស់នៅរបស់ជីវិតការតាំងនៅរបស់ព្រះសម្មាសម្ពុទ្ធពេលដែលព្រះអង្គគង់ធរមាននៅបងបានចេញចាក់ពីជីវិតមួយដែលខ្ពស់ជីវិតមួយដែលខ្ពស់ព្រះអង្គធ្លាប់ជាស្ដេចជាស្ដេចមួយអង្គណាព្រះសម្មាសម្ពុទ្ធមិនជាតកូលចាន់ឌៀលអីទៅបួសនោះទេគឺព្រះអង្គចេញអំពីវណ្ណៈដ៏ខ្ពង់ខ្ពស់មួយគឺត្រកូលស្ដេចជាអ្នកសោយរាជសម្បត្តិផងព្រះអង្គបានលះបង់នៅទ្រព្យសម្បត្តិលះបង់នៅអំណាចលះបង់នៅមហាសីលះបង់តកូលលះបង់ទឹកដីហើយទៅបួសទៅរស់នៅក្នុងព្រៃទៅពេលខ្លះក៏រស់នៅក្នុងព្រៃក៏មានតែភាសាខ្លះណាបងរស់នៅមានតែបាតមានតែចៃវោមានតែសង្កដីដើម្បីគេហៅថាជាតម្រូវការជាមូលដ្ឋានសម្រាប់ការរស់នៅនោះហើយសង្កដីប្រៀបបីដូចជាភួយឬក៏ជាអីយើងបច្ចុប្បន្ននេះដើម្បីទប់ស្កាត់អាការរងាព្រោះនៅក្នុងចំនួននោះនៅឥណ្ឌានោះវាជារងាខ្លាំងអាកាសធាតុអញ្ចឹងលោកត្រូវមានអាហ្នឹងណាអញ្ចឹងរស់នៅមានតែប៉ុណ្ណឹងប្រៀបបីដូចជាបាក់សាឬក៏បាក់សៃអញ្ចឹងมันជាប់ចម្ពាក់ណាបាក់សៃយើងមើលសັດចាពេលព្រឹកឡើងវាចេញពីសំបុកវាទៅរកស៊ីល្ងាចឡើង
វាមកវិញមកវាក៏មិនសន្សំច្រើនយ៉ាងណាមិញជីវិតរបស់ព្រះសម្មាសម្ពុទ្ធឬក៏ជីវិតនៅក្នុងធម៌មេវិន័យរបស់ព្រះសម្មាសម្ពុទ្ធចង្អុលបង្ហាញឲ្យបខុនិងបខុសង្ឃអនុវត្តទៅតាមនឹងគឺរបៀបហ្នឹងគឺរបៀបនៃការមិនជាប់ជំពាក់ហ្នឹងអញ្ចឹងបានលោកសំដែងអំពីវត្ថុខ្លះត្រូវគេហៅថាប្រភេទជាយាមកាលឹកសតហការលឹកអីជាដើមហ្នឹងណារបស់ខ្លះអត់ទុកបានយូរទេរបស់ខ្លះទុកបានតែដល់ពេលថ្ងៃត្រង់ឬក៏មួយថ្ងៃអីជាដើមតែដូចជាបាយទឹកអីជាដើមมันបានឲ្យបកុសងហ្នឹងកពូនទុកឬសន្សំទុកនៅក្នុងឃ្លាំងណាអានេះយើងនិយាយនៅក្នុងវិន័យអត់និយាយទៅតាមភាពជាក់ស្ដែងទេអញ្ចឹងគឺគោលបំណងហ្នឹងដើម្បីឲ្យមនុស្សកុំជាប់ជំពាក់រឿងហ្នឹងកុំឲ្យមានការជាប់ជំពាក់ចំពោះរបស់ហ្នឹងច្រើនពេករស់នៅតិចតួចក៏ប៉ុន្តែធ្វើជាប្រយោជន៍ច្រើននៅពេលដែលប្រសង់ជាគំរូលោកបានរស់នៅតាមមាគីរបៀបហ្នឹងពុទ្ធសាសនាឬក៏ពធរនេះมันប្រឡាក់ប្រឡោះខ្ញុំកណាជឿអញ្ចឹងបើសិនជាមានរបៀបហ្នឹងដោយថាបខុសង់ដែលលោកមានធម៌វិន័យត្រឹមត្រូវលោកมันដោយថាជាមនុស្សដែលស្រូបទាញអ្នកដតីយើងមើលមេដែកនិងដែកធម្មតាខុសគ្នាដែកធម្មតាដែកមេដែកមួយវាអាចស្រូបទាញដែកផ្សេងផ្សេងដែលមានទម្ងន់ដូចវាហ្នឹងប្រហែលជា3 4ដងវាអាចស្រូបទាញបានណាក៏ប៉ុន្តែសម្រាប់ដែកធម្មតាវាយងតែខ្លួនវាវាអាចស្រូបទាញអ្នកដតីបានទេសម្រាប់ព្រះពុទ្ធសង្ឃដែលលោកមានការប្រតិបត្តិត្រូវលោកមានចំណេះវិជ្ជាលោកមានចរិយាធម៌ត្រឹមត្រូវក៏ប្រៀបបីដូចជាមេដែកអញ្ចឹងនៅពេលដែលអ្នកដតីគ្រាន់តែសន្ទនាជាមួយក៏ទទួលអារម្មណ៍ថាខ្លួនឯងស្រូបដែលទទួលបាននៅភាពត្រជាក់នៅក្នុងចិត្តណាពេលឆ្ងល់ពេលមានបញ្ហាអីទៅសន្តានាទៅជជែកជាមួយលោកដើម្បីឲ្យជួយដោះស្រាយបញ្ហាបានអញ្ចឹងពខុសង្ឃប្រៀបបីទៅជាអំបិលអញ្ចឹងបញ្ហារបស់អ្នកស្រុកនៅពេលដែលអ្នកស្រុកមានបញ្ហានោះគាត់យកអារឿងហ្នឹងទៅពិភាក្សាជាមួយលោកនៅសម័យព្រះសម្មាសម្ពុទ្ធឃើញលោកមានធម្មទេសនាសម្រាប់ប្រជាពុទ្ធបរិស័ទណានៅក្នុងវត្តអីអញ្ចឹងពុទ្ធបរិស័ទពេលដែលទៅវត្តហ្នឹងគឺទៅស្ដាប់ធម៌ដើម្បីទទួលនៅចំណេះដឹងពូព្រះសម្មាសម្ពុទ្ធលោកការមានតែមេរៀនបឋមនេះដែលព្រះអង្គបានផ្ដល់ទៅឲ្យពុទ្ធបរិស័ទផ្ដល់ទៅឲ្យមនុស្សទាំងអស់ណាដើម្បីបំភ្លឺផ្លូវព្រះអង្គមិនមានអង្គអត់មានអីយកទៅចែកទេអត់មានមាសអត់មានអីយកទៅចែកពុទ្ធបរិស័ទទេអញ្ចឹងណាព្រះសម្មាសម្ពុទ្ធធ្វើទៅលើផ្លូវនោះទេគឺការសំដែងនៅបឋមដើម្បីប្រោសមនុស្សសត្វណាហើយការរស់នៅរបស់ព្រះសង្ឃបច្ចុប្បន្នដែលជាព្រះសង្ឃនៅក្នុងសម័យទំនើបនេះនៅពេលដែលយើងឃ្លាតឆ្ងាយអំពីមនុស្សជាគំរូរបស់យើងយើងដូចថាដើរយូរយូរទៅជីវិតរបស់យើងហ្នឹងការពិតនៅពេលដែលចូលមកបួសហ្នឹងគួរតែមានជាមនុស្សដែលស្រាលមិនសូវជាជាប់ជំពាក់ដោយសម្ភារៈអីច្រើនហើយជាទីកក់ក្តៅរបស់អ្នកដតីអ្នកស្រុកអ្នកដតីហ្នឹងអ្នកស្រុកហ្នឹងមិនតែអ្នកមានណាទាំងអ្នកក្រពុទ្ធបរិស័ទក្រីក្រអីចូលមកវត្តមកអាចទទួលបានទាំងចំណេះដឹងមានបញ្ហាអីអញ្ចឹងទៅលោកជួយផ្ដល់ជាគំនិតពីព្រោះប្រសង់ជាអ្នកដែលមានចំណេះដឹងអាហ្នឹងជំនឿចិត្តរបស់គេណាអញ្ចឹងនៅពេលដែលចូលវត្តហ្នឹងគឺដើម្បីទទួលបានការដោះស្រាយនៅបញ្ហាដែលគាត់អាចដោះស្រាយបានណាក៏ប៉ុន្តែនៅពេលដែលប្រសង់មិនមាន
ចំណេះដឹងក៏ខ្សោយហ្នឹងឧទាហរណ៍ទេបើចំណេះដឹងក៏ខ្សោយហើយចរិយាធម៌និងសីលធម៌ក៏ខ្សោយអ្នកដតីមើលមកហ្នឹងក៏អាភាពជាគំរូហ្នឹងបងអត់អាចស្រូបទាញអ្នកផ្សេងបានទេអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធបងបានបញ្ជាក់ថាពធរបស់ព្រះអង្គណាធម្មវិន័យរបស់ព្រះអង្គតាំងនៅដោយសារតែពុទ្ធបរិស័ទទាំង4ពួកហ្នឹងមិនមែនដោយសារអ្នកណាទេមិនមែនដោយសារតែគ្រឹះសាសនិកឬក៏អ៊ីស្លាមសាសនិកនោះទេគឺដោយសារតែពុទ្ធបរិស័ទដោយសារតែបរិស័ទទាំង4ពួករបស់ព្រះអង្គហ្នឹងហើយដែលវិនិច្ឆ័យឬក៏អន្តរាយហ្នឹងក៏ដោយសារតែបរិស័ទទាំង4ពួកហ្នឹងហើយនឹងខ្ញុំកណាបន្ថែមប៉ុណ្្នឹងចុងក្រោយចង់ជូនទៅបងសុភីបន្តិចប៉ុន្តែបងគាត់បែរជាមានបញ្ហានេះហើយឥឡូវកណាប្រគេនទៅដឹកគុណបន្ថែមបន្តិចមកណាអូកណាអឺខ្ញុំកណាសូមបញ្ជាក់បន្តិចដោយសារកម្មវិធីយើងនេះផ្សាយពីថ្ងៃច័ន្ទទៅដល់ថ្ងៃអាទិត្យហើយអឺដោយសារតែដេចគុណខំមិនលឿនព្រះអង្គនៅក្រៅអញ្ចឹងព្រះអង្គរៀងរាល់ថ្ងៃសុខទៅដល់ថ្ងៃអាទិត្យនេះគឺយើងនៅទីនេះយើងនឹង live តាម Facebook ហើយនឹងវត្ថុសម្រាប់ពីថ្ងៃច័ន្ទទៅដល់ថ្ងៃពុធហ្នឹងគឺព្រះអង្គខំមិនលឿនព្រះអង្គនឹង live ចេញពីក្រៅមកក៏ប៉ុន្តែសម្រាប់លេខទូរស័ព្ទឧបត្ថម្ភកម្មវិធីគឺយើងនៅតែប្រើលេខប្រព័ន្ធ2ខ្សែគឺបងប្អូនអាចឧបត្ថម្ភកម្មវិធីរបស់យើងដោយទូរស័ព្ទមកកាន់ប្រព័ន្ធទី1ហ្នឹងគឺ0955998929និងខ្សែទី2គឺ0695898929នៅក្នុងកម្មវិធីពោជ័យជីវិតនៅក្នុងរាត្រីនេះក៏ដល់ទីបញ្ចប់ដែរខ្ញុំបកណាខ្ញុំបាទហើយនឹងវាគ្មិនទាំងពីរអង្គអ្នកដែលចូលរួមនៅក្នុងរាត្រីនេះក៏សូមធ្វើការខន្តីអភ័យទោសបើសិនជាមានពាក្យពេចន៍មួយចំនួនលើសលួសខ្វះខាតអីឬក៏កន្លែងណារឿងឆ្កងអីសូមមេត្តាអធិស្ឋានផងហើយកម្មវិធីរបស់យើងនឹងវិលមកជួបបងប្អូនប្រិយមិត្តសាវនកជនសាជាថ្មីនៅថ្ងៃស្អែកតាមពេលវេលានឹងម៉ោងដដែលពេលនេះខ្ញុំបកអានខ្ញុំបាទមកវាសនានិងវាគ្មិនទាំងពីររូបសូមក្រាបថ្វាយបង្គំលានិងសូមជម្រាបលា